បាទសួស្តីទាំងអស់គ្នាតោះបន្តសេរីរបស់យើងទៀតណាព្រមលិខិតឆ្លងភពមកជួបស្នេហ៍ឃើញថាទស្សនៈរបស់យើងនៅក្នុងរឿងមួយហ្នឹងគឺពិតជាបាយស្រួយខ្លាំងមែនទែនតែម្ដងទាំងអស់គ្នាហើយចង់ឲ្យគ្នាយើងបានមើលរឿងអូនសង្កាត់បងអាត់កំបាំងដែរព្រោះប្រហែលជាមានគ្នាយើងភាគច្រើនមិនតបបានមើលទេហើយក៏ជាទស្សនៈរបស់យើងសម្ដែងនៅក្នុងរឿងហ្នឹងដែរអញ្ចឹងណាអញ្ចឹងចង់ឲ្យគ្នាយើងមើលប្រហែលជា admin នឹងលើកយកមកសម្ដែងម្ដងទៀតនៅទីនេះឲ្យម្ដងចាំមើលបន្តិចទៀតទាំងអស់គ្នាមើលមានអ្នកចង់មើលដែរឬក៏អត់ទេពេលនេះបនាងចៅជីបានរៀបចំឲ្យទូប្រុសទូស្រីរបស់យើងគាត់មកដើរលេងនៅតាមផ្លូវតាមផ្សារហ្នឹងមកសោះភីងអញ្ចឹងណាចេញមកភ្លាមមកកាន់ដៃគ្នានៅចំពោះមុខរបស់ប្រជាជនដទៃទៀតហ្នឹងធ្វើឲ្យគេងឿងឆ្ងល់ជាខ្លាំងនៅពេលហ្នឹងទូស្រីក៏សួរថាប្រពន្ធត្រាចាំបាច់អីត្រូវកាន់ដៃបែបហ្នឹងទូប្រុសគាត់ក៏ទីញមកវឹងអញ្ចឹងក៏ថាម៉េចនេះមិនចង់មែនទេទូស្រីថាអត់ទេមែនមិនចង់ទេគាត់ខ្ញុំហ៊ានតែតាមក៏ប៉ុណ្្នឹងទូជីមិនចង់មែននៅពេលនោះទូប្រុសគាត់ក៏ខ្ទប់មាត់ទូស្រីហើយនិយាយថាចំពោះខ្ញុំមួយចំពោះរូបនាងនាងមិនច្បាច់បារម្ភអ្វីទាំងអស់ហើយក៏មិនច្បាច់មានការគុសសម្ចំពោះខ្ញុំអីដែរចង់ធ្វើអីចង់បានអីនឹងគ្រាន់តែប្រាប់ខ្ញុំមកបានហើយទូស្រីក៏តបថាអញ្ចឹងពេលនេះដូចជារៀងស្រីទឹកបន្តិចៗដែរទូប្រុសនឹងគាត់ក៏អស់វឹងធ្វើដំណើរចាក់ចេញពីកន្លែងហ្នឹងទៅកុំឲ្យគេនឹងចោមរស់មើលពេលចូលក្នុងសាហានគេដើម្បីទៅរកអីញ៉ាំទៅចំណែកឯប្រនាងចៅជីវិញគាត់ដើរជាមួយនឹងលៀនជីពីខាងក្រៅខ្នងចាំកត់អំពីសកម្មភាពរបស់ទូស្រីដើម្បីយកមកធ្វើជាសាច់រឿងរបស់នាងបន្តទៀតទាំងពីរនាក់ក៏បាននាំគ្នាដើរទៅដល់កន្លែងជលកណាត់មួយដែលទូប្រុសបាននិយាយថាជឿនជឿនណាខ្ញុំធ្លាប់ឮថាការពីមុននាងធ្លាប់ធ្វើការងារនៅក្នុងរោងជលកណាត់អញ្ចេះបន្ទាប់មកនោះក៏ចូលក្នុងដំណាក់របស់ខ្ញុំហើយខ្លះទៅជាអ្នកបោកខោអាវខ្ញុំពិតជាមានអារម្មណ៍ថាសោកស្ដាយចំពោះនាងណាស់សំទោសផងដែលខ្ញុំបានយកចិត្តទុកដាក់ចំពោះនាងកាលពីមុននិយាយបណ្ដាគិតបណ្ដាឃើញតែទូស្រីអត់កំរើកអត់មាត់អីអត់តបតអីអញ្ចឹងណាទូប្រុសក៏គិតថាមិនអញ្ចឹងខ្ញុំនិយាយដល់ថានឹងទៅហើយមិនបានជានាងមិនរំភើបសំបីតែបន្តិចអញ្ចឹងទូប្រុសគាត់មិនមែនស្រឡាញ់ពិតប្រាកដទេប៉ុន្តែគាត់ធ្វើជាញ៉ែទូស្រីដើម្បីឲ្យទូស្រីសប្បាយចិត្តគាត់បានបន្ទុកនឹងអាលវល់ត្រឡប់ទៅកាន់សម័យកាលបច្ចុប្បន្នវិញនោះឥឡូវនេះក៏យកកន្តាស់មកមើលព្រីយ៉ងពាក្យពេចន៍ទៅត្រូវនិយាយបន្តទៀតអញ្ចឹងណាទូស្រីខំតែភ័យស្មានតែគេឲ្យមកថាមការពិតនឹងអត់បានមើលឃើញកន្តាស់ដែលទូប្រុសបានយកមកដាក់ក្រៅខ្នងរបស់នាងដើម្បីមើលទេនៅពេលនោះកណ្ដាស់គេបានសរសេរថាឲ្យទូប្រុសនោះលេងឲ្យធំជាងនឹងតិចទៅគឺស្បត់សបាយអញ្ចឹងគាត់ក៏និយាយថាជឿនជឿនខ្ញុំពិតជាពេញចិត្តចំពោះនាងខ្លាំងណាស់បើនាងនៅតែមិនជឿខ្ញុំទេខ្ញុំសុំស្បត់បើមិនមកខ្ញុំនិយាយកុហកនាងសុំឲ្យទូស្រីគាត់ក៏គប់មាត់ជាប់គាត់ថាបានហើយកុំស្បត់អីព្រះបុត្រាខ្ញុំពិតជាខ្លាចខ្លាំងណាស់ការពិតទៅព្រះបុត្រានាំខ្ញុំមកទីនេះគឺមកញ៉ាយខ្ញុំអញ្ចឹងទេហើយខ្ញុំពិតជាគួយខ្លាចខ្លាំងណាស់ខ្ញុំអៀនខ្លាំងណាស់ដឹងទេនៅពេលនឹងអត់ទេខ្ញុំស្រឡាញ់នាងទូប្រុសគាត់ឆ្លើយអញ្ចឹងណាទូស្រីថាអត់ទេអត់ទេខ្ញុំមិនស្ដាប់ខ្ញុំមិនស្ដាប់អ្វីទាំងអស់មើលទៅព្រះបុត្រាប្រហែលជាចង់ញ៉ាយខ្ញុំខ្លាំងមែនទែនហើយខ្ញុំមិនស្ដាប់ទេខ្ញុំទៅវិញហើយគេធ្វើរឹកគេប៉ុន្តែមិនមែនជារឹកស៊ីនរបស់ទូស្រីទេទូប្រុសគាត់ទាញប្រយ៉ងមកមើលបន្ថែមទៀតគាត់ថាស្នាមញញឹមរបស់នាងគ្រប់ពេលវេលាទាំងអស់ធ្វើឲ្យខ្ញុំពិតជាចង់នៅក្បែរនាងខ្លាំងណាស់ដោយសារតែពាក្យពេចន៍នឹងវាផ្អែមល្ហែមកលួយខ្លាំងពេកទាំងអស់គ្នាអ្នកនិយាយផងអ្នកស្ដាប់ផងនឹងគឺស្ដាប់ហើយនឹងចង់ក្អួតនាំគ្នាមកក្អួតរៀងនេះខ្លួនហើយក៏ធ្វើពុតជាសួរគ្នាទៅវិញទៅមកថាមើលទៅលោកមើលទៅនាងគឺប្រហែលជាញ៉ាំអីខុសហើយបានរៀងចឹងនោះកំពុងតែនិយាយគ្នាសុកសុកក៏មានកូនកបិតហោះមកស្ទុយនៅពេលនោះទូស្រីថាអត់ទេមិនមែនខ្ញុំទេមិនមែនខ្ញុំទេក៏មើលមកខ្ញុំអីមានគិតតកោមកហើយនោះអាខ្លួនឯងគិតចង់សម្លាប់គេដែរដល់ទៅពេលឃើញកូនកបិតហោះមកអញ្ចឹងក៏មានខ្លួនណានៅពេលនោះទូប្រុសនឹងគាត់ហាក់តែតាំងចិត្តមោះមុតអញ្ចឹងណាហើយគាត់ក៏ដឹងថាតួអង្គនៅក្នុងសាច់រឿងមួយហ្នឹងគឺជាវិជ្ជាគុណដូច្នេះហើយគាត់ក៏លេងតាមសាច់រឿងទៅគាត់ពិតជាអាចវាយបានមែនអញ្ចឹងគាត់ក៏អាចចាត់ការក្រុមឃាតករទាំងអស់ហ្នឹងប៉ុន្តែចុងក្រោយនេះគេមកចាក់គាត់ទាំងប្រមអញ្ចឹងគាត់ក៏យកដៃទាំងពីរហ្នឹងមកចាប់គេហើយក៏មានឃាតករម្នាក់ទៀតហ្នឹងគឺលួចមកចាក់តួប្រុសពីខាងក្រោយនៅពេលហ្នឹងទូស្រីក៏គិតថាប្រសិនបើព្រះបុត្រានឹងស្លាប់គាត់ប្រកាសជាមិនអាចវិលត្រឡប់ទៅកាន់សម័យកាលបច្ចុប្បន្នបានទេអញ្ចឹងក៏សុកចិត្តរត់មកពាំងជំនួសព្រះបុត្រានឹងទៅដល់ទៅពេលដួលទៅរបួសធ្ងន់ធ្ងរហើយហ្នឹងក៏និយាយថាព្រះបុត្រាមិនអាចស្លាប់បានចេះដាច់ខាតព្រះបុត្រាត្រូវតែនៅរស់ទូប្រុសគាត់ឃើញអញ្ចឹងក៏ថានាងពិតជាស្រឡាញ់ខ្ញុំខ្លាំងណាស់មួយសន្ទុះក្រោយមកនឹងឯងលៀនជីដែលជាអង្គរៈរបស់ទូប្រុសហ្នឹងគាត់ក៏បានមកដល់ទូប្រុសគាត់ខឹងខ្លាំងមែនទែនក៏ថាលៀនជីឯងឆាប់សម្លាប់ឃាតករទាំងអស់នឹងចោលឲ្យកុំឲ្យនៅសល់សំបីតែម្នាក់សោះលៀនជីនឹងលឿនអញ្ចឹងទៅប្រយតែម្ដងក្បាច់គុណរបស់គេគឺខ្លាំងអាចកំចាត់បានឃាតករនឹងទាំងអស់ហើយក៏ស្លាប់ទាំងអស់តាមបញ្ជារបស់ព្រះបុត្រាខ្លួនទៅទូស្រីរបស់យើងនឹងត្រូវយកមកសម្រាប់ព្យាបាលនៅពេលនោះក៏ឲ្យស៊ីលូនឹងគឺជាអ្នកមើលថែស៊ីលូបាននិយាយថាព្រះបុត្រាគឺពិតជាយកចិត្តទុកដាក់ចំពោះនាងខ្លាំងណាស់ប៉ុន្តែនាងក៏បារម្ភអីគាត់មិនអីទេគាត់នៅរស់ទេតើនៅពេលនោះទូស្រីក៏សួរថាស៊ីលូបើព្រះបុត្រានៅរស់ទេមិនបានជាឯងមើលទៅដូចជាពិបាកចិត្តខ្លាំងម្ល៉េះមិនក៏មុខមាត់របស់ឯងមើលទៅសពសពនអញ្ចឹងស៊ីលូក៏និយាយថាដោយសារតែព្រះបុត្រាមិនទាន់ស្លាប់នឹងហើយបានជាខ្ញុំពិបាកចិត្តនឹងបើគាត់ស្លាប់មកខ្ញុំប្រហែលជាអាចចាក់ចេញពីកន្លែងនឹងបានបាត់ទៅចំណែកព្រះបុត្រាវិញកំពុងតែពិភាក្សាជាមួយនឹងលៀនជីថាលៀនជីមើលទៅនាងពិតជាស្រឡាញ់ខ្ញុំខ្លាំងណាស់នាងសុខចិត្តមករងកំបិតជំនួសខ្ញុំបែបហ្នឹងនោះអញ្ចឹងឯងឈប់តាមដានខ្លំមើលនាងបន្តទៀតទៅឈប់សួរអំពីនាងបន្តទៀតទៅ
ព្រោះអីប្រសិនបើនាងគឺជាបពុរបស់គិតកោមែនណាមិនមែននាងយកខ្លួនមករងចំនួនយើងបែបនឹងទេនៅពេលដែលអ្នកទាំងពីរកំពុងតែនិយាយគ្នានឹងតួស្រីគាត់ក៏ដើរមកពីខាងក្រៅហើយក៏លបស្ដាប់ឮអញ្ចឹងតួស្រីក៏គិតថាពេលនេះប្រហែលជាគេជឿជាក់មកលើខ្ញុំអញ្ចឹងខ្ញុំមានឱកាសកាន់តែច្រើននៅក្នុងការសម្លាប់គេហើយសាំមងណារួចហើយក៏ធ្វើពុតិស្រ័យថាព្រះបត្រាព្រះបត្រានៅក្នុងទេខ្ញុំមករកព្រះបត្រាតិចទូប្របយើងក៏បញ្ញាបញ្ញាដេញលៀនយីលៀននេះចាញ់ទៅព្រៀមលឿនលឿនចាញ់ទៅរួចហើយក៏រត់ទៅទេបន្តដោះស្បែកជើងមកអីផលមកធ្វើពុតជាសម្រាប់នៅលើក្រែដូចជាមានរបួសធ្ងន់ធ្ងរដែរពីរនាក់គេលបិចរៀងខ្លួនតែម្ដងទូស្រីចុះមកដល់ព្រៀមក៏សួរថាព្រះបត្រាយ៉ាងម៉េចទៅហើយទូប្របយើងក៏ក្រោកមកធ្វើពុតទៀតបន្ថែមទៀតថាជិនជិនក្រែនេះមានរបួសអីមករកខ្ញុំធ្វើអីនៅរបួសរបស់ខ្ញុំមិនអីនោះទេប៉ុន្តែខ្ញុំពិតជាមានកិត្តិយសខ្លាំងណាស់ដែលបានការពារព្រះបត្រានោះប៉ុន្តែក្នុងចិត្តរបស់តួស្រីលួចគិតថាចាងសានមនុស្សចង្រៃយកលោកឯងគឺជាអ្នកគ្រប់គ្រងសាច់រឿងបុរាណមួយហ្នឹងមិនបានជឿនព្រមប្រាប់ខ្ញុំថាព្រះបត្រាមានក្បាច់គុណខ្លាំងបកកែដល់ថ្នាក់ហ្នឹងបើសិនមកខ្ញុំធ្វើគុតគេកាលពីថ្ងៃមុនប្រហែលជាគេដឹងគេប្រហែលជាសម្លាប់ខ្ញុំចោលបានបាត់ទៅហើយនេះរួចហើយអ្នកទាំងពីរក៏ធ្វើពុតជាបារម្ភនឹងសួរសុខទុក្ខគ្នាទៅវិញទៅមកបន្តទៀតសតថាលោកយ៉ាងម៉េចទៅហើយមិនគួរណាអញ្ចឹងសោះខ្ញុំពិតជាមិនអាចទ្រាំមើលនាងមានរបួសបែបនឹងបានទេរួចហើយក៏ចាប់ដៃគ្នាមើលទៅលងលួចតែម្ដងប៉ុន្តែសតថាជាការខ្លែងខ្លាយទាំងអស់បន្តមកនោះតួស្រីនឹងត្រូវបានតួប្រុសនាំមកបន្ទប់វិញក្នុងដំណាក់តែមួយជាមួយគ្នានឹងក៏ត្រូវទៅជូនគ្នាមកដែរនៅពេលនោះតួប្រុសគាត់ក៏ដោះអាក្រៅរបស់គាត់មករំដាប់ឲ្យតួស្រីខ្លាចនាងផ្ដាសាយតួស្រីឃើញអញ្ចឹងហើយក៏បញ្ញាបញ្ញាចូលមកដល់ក្នុងបន្ទប់ភ្លាមព្រោះអីហ្នឹងមើលទៅដូចជាចង់គេចវេះពីតួប្រុសផងចូលមកដល់ក្នុងបន្ទប់ភ្លាមនោះក៏ដោះអាក្រៅចេញភ្លាមហើយក៏រអ៊ូថាចង្អាយយកក្តៅសឹងស្លាប់ទៅហើយនឹងងាស្អីយកមកតតប់ឲ្យឯងគាត់ទៅដោះរួចងាកមកពឹបហ្នឹងក៏មានដាវមួយភ្ជុំនៅលើកកករបស់នាងជាប់ចិត្តកោក៏និយាយថានាងក្បត់ជាមួយនឹងបាក់របស់យើងនាងត្រូវតែស្លាប់ការពិតទៅតួស្រីក៏ជាក្រុមចិត្តកោរបស់បាក់ការឈូនឹងដែរត្រូវបានគេបញ្ជូនទៅឲ្យដើម្បីរកឱកាសសម្លាប់តួប្រុសដែលជាព្រះបត្រានឹងចោលប៉ុន្តែដោយសារតែថ្ងៃម្សិលមិញហ្នឹងគឺនាងយកខ្លួនទៅរងចំនួនតួប្រុសរបស់យើងហ៎អញ្ចឹងនៅពេលនេះមេក្រុមនៃបកការឈូនឹងបានគិតថាតួស្រីគឺបានក្បត់បាត់ទៅហើយដូច្នេះហើយត្រូវតែសម្លាប់នាងចោលហើយតួស្រីអដឹងរឿងទេមិនដឹងថាខ្លួនឯងមានសមត្ថភាពគឺជាក្រុមសមាជិកគិតកោបកការឈូផងហ្នឹងអញ្ចឹងនៅពេលហ្នឹងក៏ព្យាយាមដោះសារថាអត់ទេអត់ទេមេបកអត់ទេមេបកការពុតទៅខ្ញុំមិនសម្លាប់ព្រះបត្រាកាលពីម្សិលមិញហ្នឹងព្រោះដឹងថាក្រុមនៃជាការសម្ដែងរបស់ព្រះបត្រាហ្នឹងទេគេដឹងថាមានក្រុមគិតកោមកចង់សម្លាប់គេដូច្នេះហើយគេក៏ប្រើល្បិចធ្វើជាសច្ចកម្មវាយមិនឈ្នះបំណងចង់ឲ្យមេបាក់ចេញមុខតែប៉ុណ្ណោះនៅពេលដែលមេបាក់ចេញមុខហើយនោះគេប្រកាសជាកំចាត់មេបាក់ចោលហើយបានជាខ្ញុំនឹងសោកចិត្តបំផ្លាញផែនការរបស់គេយកខ្លួនរបស់ឯងខ្លួនឯងនឹងទៅរងចំនួនបែបនឹងនោះគេកែប្រែស្ថានភាពអញ្ចឹងណាតែមេបាក់នឹងមិនជឿទេទោះបីយ៉ាងណាក៏ដោយត្រូវតែសម្លាប់ចោលស្រាប់ទៅដល់ពេលហ្នឹងតួស្រីគាត់ភ័យខ្លាំងពេកគាត់ក៏ស្រែកថាកុំយកដៃទៅរងអញ្ចឹងស្រាប់តែដៃហ្នឹងមិនដឹងថាយ៉ាងម៉េចវាធ្វើខុសពីបញ្ជាទៅចាប់ដើរគេជាប់តួស្រីក៏ដឹងថាអូការពិតទៅតួអង្គរបស់ខ្ញុំក៏ជាក្បាច់គុណដែរតើឲ្យតែខ្ញុំរៀបចំស្មារតីមានភាពក្លាហានបន្តិចមកគាត់ជាអាចបញ្ចេញនូវក្បាច់គុណរបស់ខ្ញុំបានហើយតើអញ្ចឹងក៏យកក្បាច់គុណរបស់ខ្លួនទៅទប់ទល់ជាមួយនឹងកូនចៅគិតកោប្រមាណអ្នកសម្រាប់គេចោលអស់ថែមទាំងមានសមត្ថភាពដូចជាស្មារតីគ្នាជាមួយនឹងក្រុមមេក្រុមរបស់បកផ្កាឈូកថែមទៀតផងប៉ុន្តែដោយសារតែខ្លួនឯងមានភាពភ័យខ្លាចខ្លាំងពេកអញ្ចឹងមិនហ៊ានប្រយុទ្ធតទល់ជាមួយនឹងមេក្រុមនឹងទេក៏សុកចិត្តចរចាសុំចរចាជាមួយនឹងគេថាមេក្រុមទូអកាខ្ញុំម្ដងទៅខ្ញុំប្រកាសជាសម្លាប់ព្រះបត្រានឹងឲ្យបានការពិតទៅខ្ញុំចង់សម្លាប់គេខ្លាំងណាស់ផ្ដល់ឱកាសខ្ញុំម្ដងទៀតទៅបានអត់អញ្ចឹងមេក្រុមនឹងគាត់ក៏យល់ព្រមទៅការពិតនឹងគឺចង់សម្លាប់ទូប្របស់ជាដើម្បីមានឱកាសស្លាប់ទៅកាន់សម័យកាលបច្ចុប្បន្នវិញផងមួយយ៉ាងមួយទៀតពេលនេះក៏មិនជឿជាក់ថាអាចយកឈ្នះមេក្រុមនឹងបានដែរលុះដល់ពេលត្រឡប់មកដល់ផ្ទះវិញនេះគាត់ចាប់ដើមចាក់ DJ តែម្ដងទាំងអស់គ្នាគេចាក់ DJ រួមមើលចាក់ក្បាច់ទំហងណាអើយសំដសាមកផ្លែកមកមួយរឿងនេះទួស្រីរបស់យើងនឹងគាត់លេងពីមួយរឿងទៅមួយរឿងឲ្យតែរឿងបាយស្លីគឺគាត់ផ្លែកមករហូតតែម្ដងចាក់ចោះចាក់ឡាស៊ីលូសួរថាណែណែជីនជីនណែឯងកំពុងទៅធ្វើអីហ្នឹងហ៎ទួស្រីក៏តបវិញថាកំពុងតែហាត់ប្រានចាប់តាំងពីនេះតទៅខ្ញុំមានក្បាច់គុណខ្លាំងបកាហើយខ្ញុំមិនឲ្យពីនារីម្នាក់មកជន់ក្បាលខ្ញុំបន្តទៀតទេខ្ញុំត្រូវតែសងសឹកទាំងអស់បន្ទាប់មកនោះក៏តាំងខ្លួនធ្វើជានារីក្លាហានចេញមកបង្ក្រាបជនពាលដើម្បីការពារមនុស្សស្លូតត្រង់និងមនុស្សទន់ខ្សោយអញ្ចឹងដើរតាមផ្សារកំបងក្រាបក្រុមជើងកាងក្រុមយូគោមក្រុមជើងពីលក្រុមអ្នកបនលបែកបនអីហ្នឹងណាគឺវាយបងក្រាបគ្រប់កន្លែងទាំងអស់នៅក្នុងផ្សារនេះរហូតដល់គេត្រឹមតែមួយយប់សោះហ្នឹងគឺលបីឈ្មោះអំពីវីរៈនារីក្លាហានវាយមនុស្សអាក្រក់ការពារជនទន់ខ្សោយហ្នឹងលបីមកដល់តួប្រុសរបស់យើងតួប្រុសក៏មានការស្ងើចសរសើរយ៉ាងខ្លាំងថានារីក្លាហានមកពីណាទៅទៅលើឈ្មោះថ្មីថ្មីហ្នឹងគឺពិតជាមានភាពក្លាហានខ្លាំងណាស់ការពារជនទន់ខ្សោយពិតជាគួរឲ្យគោរពមែនតួស្រីខ្ញុំនេះនៅក្បែរហ្នឹងតើប៉ុន្តែនៅក្នុងពេលហ្នឹងលៀនយីថាព្រះបត្រាមនុស្សដែលនាងវាយនៅក្នុងនោះក៏មានមនុស្សរបស់យើងមួយចំនួនផងដែរបន្ទាប់មកហ្នឹងក៏ធ្វើជាដើរមករកតួប្រុសនៅក្នុងបន្ទប់
ទាំងដែលអត់ឃើញគេទេមិនដឹងថាគេនៅខាងក្រោយខ្នងផងយើងក៏សួរខ្លួនឯងថាចំព្រះបត្រាតនានចេះក្លែងមកខាងក្រោយនឹងគឺវាក់អើគ្នាវិសតែនឹងជុលចមោះបាត់ទៅហើយទួស្រីក៏ធ្វើពុតបន្ថែមទៀតក៏ថាព្រះបត្រាមកតាំងពីអង្កាលមិនបានចាំមកឈោះគៀកខ្លាំងម្ល៉េះវិសទៅហើយនេះទួប្រថាយប់នេះមានពិធីបុណ្យនៅផ្សារតានាងចង់ទៅដើរលេងជាមួយខ្ញុំដែរឬមួយក៏អត់ទេទួស្រីថាចង់ចង់ចង់ប្រកាសដូចចង់ហើយជាពិសេសវិញខ្ញុំចង់មានពេលវេលានៅតែពីអ្នកជាមួយនឹងព្រះបត្រាខ្លាំងណាកាប់តើខ្ញុំពិតជាចង់មានពេលវេលានៅក្បែរព្រះបត្រាតែពីរនាក់គឺបាននិយាយគ្នាអំពីរឿងចិត្តនិងចិត្តជាមួយនឹងគ្នាផងទូប្រថាបានពិតអញ្ចឹងមែនហើយបានអញ្ចឹងមែនណាចាំខ្ញុំរៀបចំកន្លែងឲ្យពេលយប់នេះចាំជួបគ្នាចាមានអីតាមទៅព្រះបត្រារៀបចំទៅចោះដល់ពេលយប់ឡើងទូប្រងគាត់ពិតជាបានរៀបចំមែនគឺកន្លែងខ្ចោះមួយដែលអង្គុយនៅខាងលើស្ពានខាងក្រោមមានទឹកហូរអញ្ចឹងណានិយាយគ្នាបណ្ដាញ៉ាំស្រាបណ្ដារំលឹកអំពីរឿងអតីតកាលខ្លះសាសងគ្នាខ្លះបណ្ដាទៅនៅក្នុងពេលហ្នឹងតួប្រុសហ្នឹងគាត់និយាយមើលទៅរឿងសោកសៅផងរឿងអីផងហ្នឹងញ៉ែញងផងបដូរបញ្ចូលមនុស្សគុំញ៉ែគេផងណាប៉ុន្តែដល់តែពេលឃើញតួប្រុសគាត់និយាយល្អល្អអញ្ចឹងតួស្រីមានអារម្មណ៍ថាម៉េចបានខ្ញុំពិបាកចិត្តខ្លាំងម្ល៉េះហាក់ដូចជាមិនចង់សម្លាប់គេអញ្ចឹងរួចក៏ចាប់ផ្ដើមសួរទៅកាន់តួប្រុសរបស់យើងថាព្រះបត្រាព្រះបត្រាមានដឹងទេថាមនុស្សយើងរស់នៅរាល់ថ្ងៃនេះមានរឿងជាច្រើនដែលត្រូវប្រឈមមុខប៉ុន្តែមានរឿងខ្លះយើងព្យាយាមម្ដងហើយម្ដងទៀតវានៅតែបរាជ័យតើយើងគិតធ្វើយ៉ាងម៉េចទៅទួស្រីនិយាយហ្នឹងគឺចង់សម្ដៅទៅលើការចង់សម្លាប់ទួប្រុសប៉ុន្តែច្រើនដងហើយនៅតែបរាជ័យរហូតនោះហើយទួប្រុសគ្នាអត់ដឹងទេគ្នាក៏និយាយបញ្យល់ទៅកាន់ទួស្រីថាជាជាណានាងត្រូវតែចងចាំទុកថាប្រសិនបើនាងគិតចង់ធ្វើអ្វីមួយហើយនោះហើយគិតថាគឺជារឿងចាំបាច់បំផុតចំពោះនាងនាងត្រូវតែប្រឹងប្រែងធ្វើវាអស់ពីលទ្ធភាពនិងដោយភាពក្លាហានកុំបោះបង់ចោលឲ្យងាយស្រួលឲ្យសោះលឿនចឹងហើយទួស្រីក៏ហាក់ដូចជារំភើបចិត្តបន្តិចដែរក៏ថាមិននឹកស្មានថាគេនឹងគឺជាសភាពបរោះដល់ថ្នាក់នោះទាល់តែសោះហើយបន្ទាប់មកកលែងមើលតួប្រុសគាត់ក៏សង្វឹងសន្លប់នៅលើតុបាត់ទៅតួស្រីថាព្រះបត្រានៅនឹងហើយណាខ្ញុំទៅរកថ្នាំស្វាងស្រាយកមកឲ្យព្រះបត្រាសោយប៉ុន្តែតាមការពិតវិញតួស្រីបានលួចបង្កប់គ្រាប់បែកនៅខាងក្រោមខ្ចោះនឹងរួចហើយនាងដាចាក់ចេញទៅដើម្បីមកអុជភ្លើងបំផ្ទុះគ្រាប់ផ្ទុះនឹងតែម្ដងដើម្បីសម្លាប់តួប្រុសនេះពេលហ្នឹងក៏អុជបណ្ដាផងទាំងភ័យទាំងព្រួយផងខ្សែរៀងឆ្ងាយដែរអញ្ចឹងណាអញ្ចឹងគិតថាតិចទៀតខ្សែឆេះមកដល់អញ្ចឹងមកក៏ជិះផ្ទុះប៊ឹមមួយសន្ទុះមកក៏លឺប៊ឹមមែនប៉ុន្តែប៊ឹមមួយទៀតវាគ្រាន់តែជាការគិតទុកមុនរបស់តួស្រីតែប៉ុណ្ណោះតែអាប៊ឹមនៃការលៀងការមានមែនតើហ្នឹងគឺតួប្រុសបានរៀបចំកំជ្រួចនៅក្បែរកន្លែងបរិវេណនៃតួស្រីបានឈរហ្នឹងណាដើម្បី surprise នាងបាត់ទៅហើយគឺសុំស្នេហ៍អញ្ចឹងទៅសារភាពស្រឡាញ់គ្រាន់តែកំជ្រួចបានផ្ទុះភ្លឺភ្លេចភ្លេចជុំវិញនឹងភ្លាមនឹងតួប្រុសគាត់ក៏ដើរចេញមកហើយសួរទៅកាន់តួស្រីថាមិនតានាងពេញចិត្តចំពោះទស្សនវិជ្ជានឹងដែរឬមួយក៏អត់តួស្រីថាពិតជាពេញចិត្តរំភើបចិត្តខ្លាំងណាស់ប៉ុន្តែក្នុងចិត្តវិញរំភើបមែនតើមិនមែនជាការសំដែងបន្តទៀតទេម្ដងនេះវិញតួស្រីហាក់ដូចជា fall in love ជាមួយនឹងតួប្រុសហើយនៅពេលនោះចៅយីជាមួយលៀនយីនឹងគាត់ក៏ដើរចេញមកគាត់ថា wow ពិតជាអស្ចារ្យមែនគួរឲ្យរំភើបណាស់បន្ទាប់មកតួប្រុសរបស់យើងនឹងគាត់ក៏ទាញខ្លុយយកមកផ្លុំសំឡេងបាត់ភ្លេងនៃការផ្លុំខ្លុយរបស់គាត់ក៏ធ្វើឲ្យតួស្រីវិញធ្លាក់ក្នុងមនោសញ្ចេតនាដ៏អន្លង់អន្លូចស្ទើរតែភ្លេចភ្លាំងស្មារតីបាត់ទៅហើយមួយសន្ទុះក្រោយមកចៅយីនឹងគាត់ក៏សួរថាម្ចាស់ប្អូនម្ចាស់បងផ្លុំបាត់អីនឹងមិនបានជាខ្ញុំមិនដែរឮហាក់ដូចជាចម្លែកខ្លាំងម្ល៉េះនៅពេលនោះតួស្រីគាត់ក៏ជាអ្នកដឹងបទចំណងជើងបទចម្រៀងគាត់ថាបទចម្រៀងនេះមានចំណងជើងថា A Long Time Ago និយាយខ្លួនឯងរួចហើយតួស្រីក៏នឹកឃើញថាហាបទហ្នឹងគឺជាបទសម័យកាលរបស់ខ្ញុំតើតួប្រុសថាត្រូវហើយហានាងដឹងដែរមិនបានជារៀងស្គាល់បទហ្នឹងដែរអញ្ចឹងពីរអ្នកហ្នឹងគាត់ក៏តបដើមចាក់កំណាបគ្នាទៅវិញទៅមកក្នុងអត្តន័យក្នុងបទហ្នឹងអញ្ចឹងណាចាក់ចោះចាក់ឡើងគឺមានតែពីរអ្នកហ្នឹងទេដែលយល់ដូច្នេះហើយក៏ដឹងថាហាលោកក៏មកពីកន្លែងមួយខ្ញុំដែរនាងក៏មកពីកន្លែងមួយខ្ញុំដែរមែនទេអឺសំឡាញ់សំឡាញ់តោះទៅផឹកស្រាជាមួយគ្នាមកលឿនក្របបែកនៅក្បែរនឹងផងរត់ឲ្យលឿនរត់ផុតហ្នឹងទៅក៏ក្របបែកចាប់ដើមផ្ទុះមែនបឹងមែនតែនេះផ្ទុះមែនតែណាបន្ទាប់មកទាំងពីរអ្នកក៏នាំគ្នាមកញ៉ាំស្រានៅពេលនោះតួស្រីជាមួយនឹងតួប្រុសគេក៏ចាប់ដើមទំលីការពិតណាថាខ្ញុំសុកសុកកំពុងតែបាក់ឡានសុកសងស្រាប់តែឆ្លងពេលវេលាមកចូលក្នុងសាច់រឿងរបស់ខ្ញុំតែម្ដងទៅមកធ្វើជាអ្នកបំរើទៀតចំជាសយមែនចុះលោកវិញលោកយ៉ាងម៉េចដែរតួប្រុសថាខ្ញុំក៏ឆ្លងមកដែរមិនដឹងថាម៉េចទេគឺឆ្លងមកដឹងខ្លួននៅក្នុងពេលដែលខ្ញុំនឹងកំពុងតែសួរនាំនាងហើយនាងជ្រូកកូនកំបិតនោះតួស្រីក៏សួរថាចុះបេសកកម្មរបស់លោកគេឲ្យធ្វើអីដែរទៅតួប្រុសថាបេសកកម្មរបស់ខ្ញុំគឺធ្វើឲ្យនាងសប្បាយចិត្តបាន100បន្ទុះប្រកាសជាអាចវិលត្រឡប់ទៅកាន់ពិភពរបស់ពួកយើងវិញបានហើយចុះបេសកកម្មរបស់នាងវិញតួស្រីគាត់ទៅលឿនចឹងថាបេសកកម្មរបស់ខ្ញុំដំបូងឡើយគឺឲ្យងូតទឹកឲ្យលោកមុនហ្នឹងប៉ុន្តែបេសកកម្មបន្ទាប់ទៀតបានហើយកុំទាន់និយាយអីអាបេសកកម្មដែលគេឲ្យនាងសម្លាប់តួប្រុសគឺអត់ហ៊ាននិយាយទេអញ្ចឹងគឺបង្វែរស្ថានភាពហ្នឹងនាំតួប្រុសញ៉ាំស្រាបន្តទៀតថាកុំឲ្យរំលឹកបំភ្លេចយើងបេសកកម្មនឹងចោលសិនទៅបន្ទាប់មកទាំងពីរអ្នកក៏នាំគ្នាញ៉ាំស្រាឡើងស្រវឹងរៀងខ្លួននៅក្នុងពេលស្រវឹងស្រាហើយនោះតួស្រីក៏ចាប់ដាំនិយាយការពិតថាខ្ញុំពិតជាអ្នកម៉ាក់របស់ខ្ញុំខ្លាំងណាស់ខ្ញុំចង់វើត្រឡប់ទៅវិញធ្វើម៉េចទៅពួកយើងអាចវើត្រឡប់ទៅកាន់ពិភពរបស់ពួកយើងវិញបានមិនបានទេខ្ញុំមិនអាចបោះបង់ចោលបានទេខ្ញុំត្រូវតែជួបជាមួយនឹងចាងសានម្ដងទៀតហើយមុខក៏អូឡើងទៅគឺគាត់ហ្នឹងក៏សន្លប់បាត់ទៅ
ដល់តែពេលភ្ញាក់ដឹងខ្លួនឡើងមកវិញក្នុងពេលព្រឹកឃើញថានាងកំពុងតែកោងអោបទៅលើទូប្រុសយ៉ាងស្អិតតែម្ដងដឹងខ្លួនបើកភ្នែកឡើងមកវិញនឹងក៏ឆ្ងល់ខ្លួនឯងថាចំមិនបានជាទៅយ៉ាងអញ្ចឹងហើយការប្រយុទ្ធមិនមានរឿងអីកើតឡើងដែរឬមួយក៏អត់ទេមិនបានជាខ្ញុំមិនដឹងខ្លួនសូម្បីតែបន្តិចអញ្ចឹងវីវហើយវីវគិតយ៉ាងម៉េចអញ្ចេះបញ្ញាបញ្ញារឿងវាបានដើម្បីចាក់ចេញពីកន្លែងហ្នឹងប៉ុន្តែគិតចុះគិតឡើងទៅហ្នឹងយុបមិញចាត់ទុកថាគ្មានរឿងអីកើតឡើងទៅចុះប៉ុន្តែវាដូចជាគ្មានរឿងអីកើតឡើងក៏ពិតមែនតែបើខ្ញុំចាក់ចេញទៅនៅពេលហ្នឹងកែងនេះគឺជាឱកាសល្អក្នុងការសម្លាប់គេទៅតានេះប៉ុន្តែព្យាយាមប្រាប់ខ្លួនឯងថាអត់ទេអត់ទេសិនជឿជឿណានាងមិនអាចជ្រើសឱកាសនៅពេលដែលគេគេងលក់បានទេទោះបីយ៉ាងណាក៏ដោយគេមិនមែនជាតួអង្គនៅក្នុងសាច់រឿងទេគេគឺជាមនុស្សពិតប្រាកដដូចជានាងអញ្ចឹងបើគ្រាន់តែចង់សម្លាប់គេដើម្បីវិលត្រឡប់ទៅកាន់ពិភពរបស់ខ្លួនឯងវិញនោះវាដូចជារឿងអត្តានិយមពេកហើយអញ្ចឹងក៏ដើរចាក់ចេញមកអត់ធ្វើអីទួប្រុសទេបន្ទាប់ពីនឹងមកទួប្រុសបានតែងតាំងនាងលែងជាអ្នកបម្រើហើយឲ្យធ្វើជាអ្នកនាងហើយឲ្យស៊ឺលូនោះមកធ្វើជាអ្នកបម្រើផ្ទាល់ខ្លួនតួស្រីកំពុងតែងូតទឹកសម្អាតខ្លួនរួចហើយហ្នឹងក៏ឲ្យស៊ឺលូនឹងនាំនាងចូលទៅក្នុងបណ្ណាល័យរបស់តួប្រុសដើម្បីទៅអានសៀវភៅគ្រាន់តែបើកមើលសៀវភៅរបស់តួប្រុសហ្នឹងគឺសុទ្ធតែជាសៀវភៅដែលថានិយាយអំពីរឿងសម័យកាលបុរាណរឿងស្នេហាអញ្ចឹងណាហើយតួស្រីរបស់យើងនៅពិភពបច្ចុប្បន្នហ្នឹងនាងគឺជាប្រយូសឺម្នាក់ដែរគឺជាអ្នកផលិតរឿងដល់ទៅពេលឃើញសៀវភៅរឿងជាច្រើនអញ្ចឹងគឺស្មើជាមួយនឹងលុយនាងមានអារម្មណ៍ថាអូយបានរឿងពិសេសពិសេសច្រើនអញ្ចឹងពេលខ្ញុំត្រឡប់ទៅវិញប្រកបជាអាចធ្វើរឿងបានច្រើនធ្វើលុយបានច្រើនហើយចំណេញលុយបានច្រើនហើយនេះកំពុងតែស្លងអារម្មណ៍ជាមួយនឹងសាច់រឿងទាំងអស់ហ្នឹងតួប្រុសគាត់ក៏មកកេះពីកាត់ក្រោយខ្នងធ្វើឲ្យតួស្រីក៏ភ្ញាក់ឲ្យព្រឺតដួលសង្កត់មកលើតួប្រុសនេះហើយក៏ថើបមកគ្នាជាប់ងើបចេញពីគ្នាតែញ៉ាំនឹងតួប្រុសថាសុំទោសផងខ្ញុំអចេតនាទេតួស្រីថាបានហើយបិទមាត់ឆាប់ក្រោកពីនឹងភ្លាមទៅនៅចាំដល់លង្កាទៀតតួប្រុសថាឲ្យខ្ញុំក្រោកយ៉ាងម៉េចបើខ្ញុំជាអ្នកនៅពីក្រោមនាងហ្នឹងលុះដល់ពេលយប់ឡើងបន្ទាប់ពីព្រឹត្តិការណ៍មួយនឹងបានកើតឡើងមកណាតួស្រីគាត់ក៏មានអារម្មណ៍ថាមិនដឹងម៉េចបានទេដូចសម័យសម័យខ្ញុំតែម្នាក់ឯងនៅលើក្រែនេះតួប្រុសក៏ដូចគ្នាដែរគាត់កំពុងតែសម័យសម័យពិសេសវិញអ្នកទាំងពីរក៏រំលឹកសាច់រឿងដែលបានជួបប្រទះញ៉ាយគ្នាប៉ះពាល់ប៉ះទង្គិចគ្នាទៅវិញទៅមកហ្នឹងណាប្រើល្បិចដាក់គ្នាចុះឡើងចុះឡើងពីដើមមកហ្នឹងដំបូងឡើយក៏នឹកឃើញរឿងល្អល្អថាគេស្រឡាញ់ខ្ញុំហើយមកទៅនោះរៀងរៀងខ្លួនក៏គិតបែបហ្នឹងប៉ុន្តែដល់ទៅពេលគិតចុះគិតឡើងទៅនេះនាងព្យាយាមមកស្នើសារក្បាច់ខ្លួនរបស់ខ្ញុំគេព្យាយាមមកញ៉ាញងខ្ញុំអឺការពុតទៅនាងចង់សម្លាប់ខ្ញុំតើការពុតទៅគេចង់ញ៉ាយខ្ញុំទៅតើនេះគឺជាបេសកកម្មរបស់គេតើដឹងបន្តោយដឹងអំពីល្បិចកលនិងគោលដៅរបស់ម្នាក់ម្នាក់រៀងៗខ្លួនហើយពេលនេះ